កម្ពុជានឹងមានភ្លៀងធ្លាក់ពីកម្រិតខ្សោយទៅបង្គោលលាយឡំជាមួយនឹងផ្គររន្ទះនឹងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី 23 ដល់ថ្ងៃទី 25 ប្រាំបួនខែមីនាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងកម្ពុជានឹងទទួលរងនៅអតិពលមួយគឺហៅថាអតិពលផ្គររន្ទះនឹងខ្យល់កន្ត្រាក់ដែលអាចបង្កឲ្យមានករណីភ្លៀងធ្លាក់បូករួមជាមួយនឹងផ្គររន្ទះ ដូច្នេះបងប្អូនប្រជាពលរដ្ឋសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសបញ្ហាផ្គររន្ទះនិងខ្យល់កន្ត្រាក់អាចធ្វើឲ្យពុកម៉ែបងប្អូនជួបបញ្ហាធំធំជាផ្សាក់ជាច្រើនដូចជាបញ្ហាផ្គររន្ទះខ្យល់កន្ត្រាក់សូមមេត្តាប្រុងប្រយ័ត្នយ៉ាងណាក៏ដោយបើយោងទៅតាមការប្រកាសរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅក្នុងថ្ងៃទី 22 ខែមីនាឆ្នាំ 2022នេះបានចេញនូវសេចក្តីប្រកាសជូនដំណឹង ស្តីអំពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី 23 ដល់ថ្ងៃទី 29 ខែមីនាឆ្នាំ 2022ក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាព្រះរាជាណាចក្រកម្ពុជានឹងទទួលរងនូវឥទ្ធិពលពីជ្រលងសម្ពាធទាបមកពីឥណ្ឌានិងខ្យល់បក់បោកមកពីទិសអាគ្នេយ៍ដែលនាំឲ្យមានសំណើមពីមហាសមុទ្រចិនខាងត្បូងមកដល់ប្រទេសកម្ពុជា នៅក្នុងនោះផងដែរបណ្ដាខេត្តជាប់វាលទំនាបកណ្ដាលនៅក្នុងនោះទី1សីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី22ដល់33អង្សាសេនិងសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី31ដល់36អង្សាសេនិងមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំទៅនឹងកូរ៉ុនតែកខ្យល់កន្ត្រាក់នៅដោយឡែកសម្រាប់ថ្ងៃទី 28 ខែមីនានឹងមានភ្លៀងធ្លាក់និងមានសន្ទុះកើនឡើងខ្ពស់គួរឲ្យកត់សម្គាល់ទី 2 បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងភូមិភាគឦសានសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី 23ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី 33ដល់36អង្សាសេ នឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ទី 3 តំបន់មាត់សមុទ្រគឺសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី 23ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី 32ដល់34អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំដោយផ្គររន្ទះខ្យល់កន្ត្រាក់ ដោយឡែកសម្រាប់ថ្ងៃទី 28 29ខែមីនានឹងមានភ្លៀងនិងមានសន្ទុះកើនឡើងគួរឲ្យព្រួយបារម្ភដូច្នេះបងប្អូនប្រជាពលរដ្ឋសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ដែលភ្លៀងនេះអាចនឹងមាននៅក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំដោយផ្គររន្ទះខ្យល់កន្ត្រាក់ដោយឡែកនឹងគឺចាប់ពីថ្ងៃទី 28ដល់26ខែមីនាឆ្នាំ 2022ដោយមានភ្លៀងសន្ទុះកើនឡើងគួរឲ្យព្រួយបារម្ភបន្ថែមទៀត ដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like